នៅពេលដែលបងប្អូនកំពុងតែរកទិញទូរស័ព្ទមួយភាគច្រើនបងប្អូនយើងមួយចំនួនគឺគាត់តែងតែមើលវីដេអូបង្ហាញរបស់អ្នករីវ្យូមួយចំនួននៅលើ Facebook ឬក៏ YouTube អីចឹងទៅអញ្ចឹងសំណួរសួរថាតើយើងអាចទុកចិត្តអ្នករីវ្យូទាំងអស់នោះទេចម្លើយប្រហែលជាមិនអាចទេចុះបើមិនអាចតើពួកគាត់ធ្វើវីដេអូមកដើម្បីអ្វីតើគាត់ធ្វើដើម្បី view តើគាត់ធ្វើដើម្បីផលប្រយោជន៍របស់គាត់ឬក៏យ៉ាងម៉េចយ៉ាងម៉ាអញ្ចឹងទៅតាមពិតទៅអ្នកធ្វើបទបង្ហាញមួយចំនួនឬក៏អ្នក review មួយចំនួនហ្នឹងគឺពួកគាត់មានភាព unique មានភាពខុសប្លែកមានការយល់ដឹងពួកគាត់រៀងៗខ្លួនក៏ដូចជា style អ្នកធ្វើវីដេអូមួយចំនួនផងដែរបើអញ្ចឹងអ្នកខ្លះទៅចូលចិត្តកកកកាយទូរស័ព្ទនឹងវើញើចឲ្យខ្ទេចខ្ទីអស់លេងតែម្ដងអ្នកខ្លះទៅក៏ចូលចិត្តនិយាយថើថើទៅអ្នកខ្លះទៅក៏ចូលចិត្តចាក់ពណ៌បន្ថែមអ្នកខ្លះទៅក៏ចូលចិត្តជន់ពន្លិចបន្ថែមអ្នកខ្លះទៅក៏ចូលចិត្តធ្វើតាមអ្វីដែលគាត់ចង់ធ្វើអីចឹងទៅអញ្ចឹងសរុបទៅបងប្អូនមិនអាចជឿជាក់ទៅលើអ្នក review ទាំងស្រុងតែម្ដងទេពួកគាត់គាត់តែធ្វើការលើកជាគោលខ្លះខ្លះជាកំណត់ខ្លះខ្លះពេលខ្លះទៅក៏ជាការយល់ឃើញផ្ទាល់ខ្លួនរបស់គាត់ផងដែរបាទអញ្ចឹងបងប្អូនអាចយល់ឃើញខុសពីគាត់អ្នកខ្លះទៅអាចយល់ឃើញយល់ស្របតាមអ្វីដែលគាត់និយាយក៏ថាបានដែរតែសរុបមកគឺវាអាស្រ័យទៅនឹងការសម្រេចចិត្តរបស់បងប្អូនខ្លួនឯងទេប្រើប្រាស់ទៅវាល្អអត់អញ្ចឹងគឺបងប្អូនជាអ្នកយល់ដឹងជាអ្នកពិសោធន៍ជាអ្នកឲ្យបន្ទុកជាអ្នកសម្រេចចិត្តទៅលើការសម្រេចចិត្តរបស់បងប្អូនថាអាហ្នឹងល្អឬក៏មិនល្អប៉ុន្តែការ review របស់អ្នក reviewer ហ្នឹងវាអត់មានដែនកំណត់ទេពួកគាត់ review គ្មានថ្ងៃបញ្ចប់ទេនៅតែមានរបស់ថ្មីថ្មីមករហូតអញ្ចឹងអាមួយនេះល្អចាញ់អាថ្មីទៅនឹងអានោះក៏ល្អទៀតអានោះអញ្ចឹងអ្នកខ្លះទៅមើលទៅគឺវិលមកតាមដងឥឡូវយើងត្រឡប់ទៅនិយាយអំពីទូរស័ព្ទមួយនេះគឺជា Realme GT Neo 3T ជាទូរស័ព្ទដែលខ្ញុំចង់យកមកបង្ហាញជូនបងប្អូននៅក្នុងវីដេអូនេះសម្រាប់តម្លៃរបស់វាជាមួយនឹងស្ពេកដែលក្រុមហ៊ុន Realme បានញាត់ចូលនៅក្នុងទូរស័ព្ទដៃមួយនេះពិបាកមានក្រុមហ៊ុនផ្សេងៗអាចធ្វើការប្រកួតប្រជែងជាមួយវាបានមែនទែនបើសិនជាបងប្អូនស្វែងយល់អំពី specification របស់ទូរស័ព្ទលក្ខណៈសម្បត្តិរបស់វាម៉ាស៊ីនរបស់វានឹងត្រូវបានរត់ជាមួយនឹង Snapdragon 870ជាម៉ាស៊ីនដ៏ល្អចេញពីក្រុមហ៊ុន Qualcomm មិនមែនជាម៉ាស៊ីនកំពូលទេប៉ុន្តែសម្រាប់ការប្រើប្រាស់ទូទៅរបស់បងប្អូនមិនថា gaming មិនថាស្អីស្អីទេម៉ាស៊ីនហ្នឹងគឺល្អមែនទែនតែម្ដងវាជាទូរស័ព្ទដែលចេញពីក្រុមហ៊ុនចិនក្រោមដំបូលរបស់ក្រុមហ៊ុន Oppo បាទអញ្ចឹង Realme ហ្នឹងគឺជាសាខារបស់ក្រុមហ៊ុន Oppo ទេជាពិសេស software ខាងក្នុងវាមានការ tweak តិចតួចចេញពី Oppo UI color OR color OS ប៉ុន្តែទូទៅហ្នឹងគឺថាវាគឺសឹងតែដូចគ្នាទៅហើយទៅលើប្រព័ន្ធប្រតិបត្តិការរបស់វាបងប្អូនយើងអាចធ្វើការប្រើ SIM 2បានហើយវាក៏ support ជាមួយនឹងប្រព័ន្ធ network 5G ផងដែរហើយទៅលើការចាប់សេវារបស់វាគឺវាធ្វើបានល្អមែនទែនតែម្ដងខ្ញុំឃើញថាភាគច្រើនទូរស័ព្ទចិនគឺចាប់សេវានៅខ្មែរយើងបានខ្លាំងជាងទូរស័ព្ទរបស់អាមេរិកបានខ្លាំងជាងទូរស័ព្ទរបស់ជប៉ុនអញ្ចឹងទៅដូចជា Sony ជាដើមចំពោះការ design ក៏ដូចជាគុណភាពផលិតរបស់ទូរស័ព្ទដៃមួយនេះខ្ញុំឃើញថាវាមកល្មមដែរសម្រាប់តម្លៃវាប៉ុណ្ណឹង300ដុល្លារជាងនេះប៉ុន្តែចំពោះអារម្មណ៍របស់ខ្ញុំឃើញថាវាមិនមែនជាទូរស័ព្ទដែលខ្ញុំគិតថាគួរតែនៅក្នុងដៃខ្ញុំយូរអង្វែងបានល្អទេអារម្មណ៍របស់ខ្ញុំនៅពេលដែលខ្ញុំចាប់កាន់វាទៅគឺវាមានអារម្មណ៍ថាស្និទ្ធពេញដៃល្អអេក្រង់វាក៏រៀបស្មើស្អាតទៀតហើយខាងក្រោយនេះក៏វាមានលក្ខណៈកោងតិចៗគុណភាពផលិតវានឹងគឺ plastic ទីបងប្អូនណាហើយ frame វាឆ្វេងស្ដាំលើក្រោមហ្នឹងក៏ plastic ដែរហើយខាងមុខហ្នឹងគឺវាមានរាងបែបនេះដែលខ្ញុំគិតថាការ design បែបនេះវាមិនអាចជាបបាក់អញ្ចឹងដូចខ្ញុំបានចាំម្យ៉ាងវាជាការយល់ឃើញរបស់បងប្អូនខុសពីអ្នក review អ្នក review គាត់មើលឃើញចេះបងប្អូនអាចមើលឃើញចោះអញ្ចឹងទៅអញ្ចឹងសម្រាប់ខ្ញុំការ design វាមិនសូវជាស្អាតប្រហែលទេមកល្មមប្រើប្រាស់អញ្ចឹងទៅប៉ុន្តែបើថាមកឲ្យយើងមកកាន់វារាល់ថ្ងៃតែម្ដងខ្ញុំហាក់ដូចជាអត់សូវចូលចិត្តទៅលើបែបបត់នៃការរៀបចំបតុងបែបបត់នៃការរៀបចំ layout ផ្សេងៗពាក់ព័ន្ធនឹងការ design របស់ Realme ទូរស័ព្ទដៃមួយនេះទេ Realme GT Neo 3T ចំពោះអេក្រង់របស់ទូរស័ព្ទដៃមួយនេះវាមិនអន់ទេវាប្រើបច្ចេកវិទ្យាអេក្រង់ Super AMOLED E4 របស់ Samsung ហើយវាក៏ refresh រហូតដល់ទៅ 120Hz ផងដែរដោយទំហំអេក្រង់ប្រវែងហ្នឹងមានទំហំ 6.62 inch ជាមួយនឹង resolution បង្ហាញ Full HD+ ហើយអេក្រង់ប្រវែងក៏ភ្លឺល្អផងដែរតាមរយៈព័ត៌មានចេញពី GSM Arena គេថាវារហូតដល់ទៅ 1300 nit អំណោះទៅលើ peak brightness ប្រវែងអញ្ចឹងវាពិតជាភ្លឺបានល្អការបង្ហាញពណ៌ហ្នឹងក៏ល្អផងដែរវា support ជាមួយនឹង HDR10 Plus ទៀតបាទអញ្ចឹងការមើលវីដេអូរបស់យើងការមើល content HDR នៅលើ YouTube ហ្នឹងគឺថាវាពិតជាល្អមែនទែនតែម្ដងនៅលើអេក្រង់របស់ Realme GT Neo 3T មួយនេះចំពោះផ្នែក performance របស់វាដូចខ្ញុំបាននិយាយពីខាងលើប្រាប់បងប្អូនអមិញមិនអញ្ចឹងថាវារត់ជាមួយនឹង Snapdragon 570 5G ជាម៉ាស៊ីនដ៏ល្អមែនទែនតែម្ដងមិនថាបងប្អូនលេងវានៅក្នុងលំដាប់
ประเภทไอเดียเกมมิ่งกับบ้านประตูเตารถกำที่ทำดอมวีจีชิปโดเคปพบลเหมือนเต็นตามดอกไฮวีก็มีแรมประมาณใบชีพองได้โบกจมูกนางแมมเรย์ของมาสันนั่งตามตายมวยรอยมาเพย์ประมาณใบกิกกับใบตายปนนอนี่คือจะจำนวนดาบบองปอนตรายแต่ทัวการกัดโกงนำใบจอมบานมาสันล้อยังบองปอนตรายแหลกบองตมหงแมมเรย์คลาคลาชมพูแกมราบาวีมีใบกรอบในแข่งกราวด์เดลเลนโกลพบลนั่งมีตมหง64เมกะพิกเซลไอทัวการรีคอร์ด 4K วิดีโอ60 fps พองได้ไฮเลนที่ปีมีตำแหน่งประมาณ8เมกะพิกเซลจีเลนสำหรับตัวการถอดพลังต่อเลียไฮเลนที่ใบจังไก่คือโตยเตะจีเซนเซอร์สำหรับตัวการถอดมาโครบานยังวัตถุจัดพลังกิ๊กอันยังเต๋อยังไอถอดบานตรัมตายปีเมกะพิกเซลตายปนนอแต่เลิกคนอภิปรุเพียบได้ผลัดจันจิมูนอย่างเลน64เมกะพิกเซลพอเวนี้บอสุนจีบองโปนถอดในกระดาษไงตรองเป็นลือกรบกรอนกับไลมินปอใบตองทอมจีสอาดอันยังเต๋อจังกันเลยนั่นคือสะอาดมาเหมือนเต็นตามดองเวียเจ้าเต๋อยังโทษจริงมากคือใบกายเด็ดๆพอจริงมากนั่นคือสะอาดระดับจริงปีการรามาตามต้องได้ซาตามินเอไอระบบกรมหุ่นเรียลมีเกทุกกาบูสเคเลอร์เอาเยื่อโจจัดเมอร์ตามต้องหากจะพูดเล่นตัวเลี้ยงประมาณใบเมกะพิกเซลประเวกก็วิธุกกาถอดบานหลอบของได้เกลอนั่งบอสันจะบางคนถอดในกลายนะโดยเข็มบานใจจังนะบานจังคือวิสัดมันเต็มเข็มปอดจะโจจัดการมาคำมกระบบวีมีตำหงดอกประมาณใบเมกะพิกเซลวิไอเทกาถอดดอกปัดสับวิดีโอตายปนน้อปนได้ตัวเลี้ยงพลังในการถอดรูปอย่างนั้นคือวิตัดเลี้ยงบานหลอบมันเต็มตามต้องហើយវាក៏មាន portrait mode វាក៏មាន night mode នៅកាមេរ៉ាខាងមុខផងដែរហើយទៅលើគុណភាពរូបភាពហ្នឹងគឺវាមកល្មមទទួលយកបានហើយបើថា portrait mode ទៅវាឲ្យ coloring ស្អាតទៅហើយការកាត់ portrait ហ្នឹងវាអត់សូវបានដាច់ភឹងល្អដូចទូរស័ព្ទដៃផ្សេងៗទេប៉ុន្តែនេះគឺជា gaming phone សរុបវិញបងប្អូនណាវាជាប្រភេទ GT gaming ប្រភេទ gaming phone របស់ Realme អញ្ចឹងទៅលើផ្នែកកាមេរ៉ាប្រវេហ្នឹងវាគេអត់សូវfocus ថាវាត្រូវតែធ្វើបានល្អអត់ចោះនោះទេវាមកល្មមបណ្ដាសម្រាប់បងប្អូនដែលជាអ្នកប្រើធម្មតាកាមេរ៉ាវាលើសពីល្អទៅទៀតមកគ្រប់គ្រាន់តែម្ដងលើកលែងបងប្អូនជាអ្នក photographer ជាអ្នកដែល photographer ពេលខ្លះគេថតទូរស័ព្ទ100ដុល្លារផងណាគេចេះចាប់ប្លង់គេចេះមើលពេលវេលាអញ្ចឹងទៅមិនចំបាច់ទេចំពោះទំហំថ្មរបស់វាមានទំហំ5000មីលីអាំពែរម៉ោងហើយទៅលើលម្អរនៃការសាកពវិញហ្នឹងគឺរហូតដល់ទៅ80វ៉ាត់ឯណោះហើយទៅលើសុខភាពថ្មវាក៏យើងអាចធ្វើការប្រើបានយូរល្អផងដែរការលេងហ្គេមរបស់ខ្ញុំហ្នឹងគឺខ្ញុំអាចប្រើវាបានច្រើនម៉ោងមែនទែនហើយការប្រើប្រាស់អត់លេងហ្គេមអញ្ចឹងទៅមួយថ្ងៃពេញហ្នឹងគឺអត់បញ្ហាតែម្ដងហើយសំខាន់ហ្នឹងដូចខ្ញុំបានយ៉ាងអញ្ចឹងយើងដាក់ភ្លាមសាក់ពេញផ្លែតយកតែម្ដងគឺជាចំណុចដែលខ្ញុំចូលចិត្តនៅលើប្រភេទទូរស័ព្ទដែលមានបច្ចេកវិទ្យាសាក់លឿនទូរស័ព្ទខ្លះទៅ120វ៉ាត់ទៀតហើយអា Realme 3អា Realme GT Neo C ហ្នឹងគឺថា150វ៉ាត់ណោះប៉ុន្តែសម្រាប់ខ្ញុំ80វ៉ាត់ហ្នឹងគឺថាវាហួសពីគ្រប់គ្រាន់ទៅទៀតវាមានប្រព័ន្ធ speaker stereo បើអញ្ចឹងការស្ដាប់ចម្រៀងរបស់បងប្អូនហ្នឹងគឺវាលាន់ល្អមែនទែនតែម្ដងពីខាងលើមួយពីខាងក្រោមមួយហើយវាក៏មានប្រព័ន្ធដោះសារនៅលើអេក្រង់ហ្នឹងផងដែរដែលយើងហៅថា always on display fingerprint scanner នោះវាដោះសារបានលឿនល្អវាមាន animation ល្អផងដែរហើយវាក៏មានគេហៅថា always on display ផងដែរដោយសារតែវាជាប្រភេទ OLED អញ្ចឹងវាមាន always on display មាន speaker ពីរគ្រាប់យើងណា type C ប្រើ SIM 2បានម៉ាស៊ីនខ្លាំងកាមេរ៉ាទទួលយកបាន design វាបែបនេះពណ៌ unique បែបនេះខ្ញុំគិតថាវាក៏ជាទូរស័ព្ទល្អនៅក្នុងកញ្ចប់ថវិកា300ដុល្លារជាងនេះផងដែរបើសិនជាបងប្អូនដែលជាអ្នកកំពុងរកទូរស័ព្ទមួយសម្រាប់ធ្វើការលេងហ្គេមហើយអត់ចង់ចំណាយលុយទៅពពួកអីគេRed Magic អីចឹងទៅអត់ចង់ចំណាយទៅលើពួក Black Shark 4 Pro អីចឹងទៅវាថ្លៃរបស់ទាំងអស់នោះណា Gaming Phone មួយចំនួនគឺរហូតដល់ទៅ1000ដុល្លារក៏មានដែរបងប្អូនអញ្ចឹងអាមួយហ្នឹងគឺវាត្រឹមតែ300ដុល្លារនេះសមត្ថភាពនៃការលេងហ្គេមប្រវេហ្នឹងវាអត់ចាញ់គេទេលេងហ្គេមបានល្អដូចគ្នាកាមេរ៉ាវាហ្នឹងគឺមកទទួលយកបានអេក្រង់វាអមលិតការ Design បែបនេះខ្ញុំគិតថាវាក៏ជាទូរស័ព្ទមួយល្អផងដែរមិត្តយើងទាំងអស់គ្នាណាតម្លាក់មួយសិនអរគុណនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តអញ្ចឹងខ្ញុំបាទបំលីសូមគិតជំរាបលីបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងសិនបាទ